អ្វីដែលបង្រៀនឲ្យជីវិតយើងរីកចម្រើនបាន គឺអតីតកាលដ៏ល្អមួយដែលពោរពេញទៅដោយការតស៊ូព្យាយាមខិតខំប្រឹងប្រែងរាល់ការងារតូចធំថ្ងៃណាមួយបន្លកនិស័យមួយនឹងចាប់ផ្ដើមលេចចេញនៅនឹងមុខអ្នកធ្វើឲ្យអ្នកកាន់តែរីកចម្រើនជាងមុនទ្វេដងគឺជាកូនសោជីវិតដែលនឹងបើកនៅកំណប់ទ្រព្យពីមួយទៅមួយកាន់តែប្រសើរទៅប្រសើរទៅនេះជាទីកន្លែងដែលពោពេញទៅដោយភាពស្រស់ស្អាតនិងការចងចាំមួយដ៏ល្អដែលមិនអាចកាត់ថ្លៃបានការរៀបចំទុកដាក់ដូនតាឲ្យបានល្អពិតជាទទួលបាននៅភាពចម្រុងចម្រើនលាភពរជ័យនិងទ្រព្យសម្បត្តិកេរ្តិ៍ឈ្មោះកូនចៅដឹងគុណកតញ្ញូដែលជាហេតុនាំឲ្យមានគ្រប់យ៉ាងតើលោកអ្នកចង់ឃើញពន្លកនិស័យមួយលេចចេញនៅនឹងមុខអ្នកនៅពេលណាដែរយិនផារ៉ាដៃឋានសួគ៌នៃភាពស្ងប់សុខ